ក្រសួងការពិជាតិនិងក្រុមហ៊ុនចិនសម្រាប់បណ្ដាក់ទុនរួមគ្នាបង្កើតសួនឧស្សាហកម្ម C01 លើផ្ទៃដីជាង132ហិកតា ក្រសួងការពិជាតិនិងក្រុមហ៊ុន SAGERAS Defense Cambodia Co Ltd របស់ប្រទេសចិនបានបណ្ដាក់ទុនរួមគ្នាបង្កើតសួនឧស្សាហកម្ម C01 ក្រសួងការពិជាតិដែលគម្រោងនេះគឺលទ្ធផលនៃទំនាក់ទំនងកិច្ចសហប្រតិបត្តិការវិនិយោគរវាងអគ្គនាយកដ្ឋានសម្ភារៈបច្ចេកទេសក្រសួងការពិជាតិជាមួយនឹងក្រុមហ៊ុនចិន ពិធីបើកការដ្ឋានសាងសង់គម្រោងសួនឧស្សាហកម្ម C01 ធ្វើឡើងក្រោមការចូលរួមពីនាយឧត្តមសេនីយ៍ទាសីហា ឧបនាយករដ្ឋមន្ត្រីក្រសួងការពិជាតិនៅថ្ងៃទី 10 ខែមីនា ឆ្នាំ 2025 ក្នុងទំហំផ្ទៃដីប្រមាណជាង132ហិកតា ស្ថិតនៅឃុំទួលព្រិច ស្រុកអង្គស្នួល ខេត្តកណ្ដាល តាមបណ្ដោយផ្លូវជាតិលេខ 51 ឧត្តមសេនីយ៍ឯកចៅភិរិទ្ធ អគ្គនាយកដ្ឋានសម្ភារៈបច្ចេកទេសក្រសួងការពិជាតិបានឲ្យដឹងថាសួនឧស្សាហកម្ម C01 មានការស្ថាបនាផ្លូវធំនិងផ្លូវតូចទំហំ 237,222 ម៉ែត្រការ៉េ តំបន់ផែស្ងួតទំហំ 10,095 ម៉ែត្រការ៉េ តំបន់ជម្រើសទី 1 សម្រាប់ផែស្ងួតនិងតំបន់ឧស្សាហកម្មទំហំ 67,931 ម៉ែត្រការ៉េ តំបន់ជម្រើសទី 2 សម្រាប់ផែស្ងួតនិងតំបន់ឧស្សាហកម្មទំហំ 67,931 ម៉ែត្រការ៉េ តំបន់អគារពហុបំណងពាណិជ្ជកម្ម តំបន់រោងចក្រ តំបន់សាធារណៈនិងកីឡា អគារស្នាក់នៅបុគ្គលិកកម្មករនិងសន្តិសុខ តំបន់ស្តុកទឹកនិងចំណតឡានអគ្គិភ័យ តំបន់បន្សុទ្ធទឹក តំបន់ចំណតឡានកម្មករ តំបន់តូបផ្សារកម្មករនិងតំបន់លំអបៃតង លោកថាបច្ចុប្បន្នកំពុងធ្វើការចាក់ដីលុបបំពេញ ជីកប្រព័ន្ធលូបង្ហូរទឹកសាងសង់របងបណ្ដោះអាសន្នចាក់បេតុងបានទំហំ 4.4 ហិកតានិងកំពុងស្នើសុំច្បាប់អនុញ្ញាតពីក្រមប្រឹក្សាអភិវឌ្ឍកម្ពុជា CDC អាជ្ញាប័ណ្ណផែស្ងួតព្រមទាំងបំពេញបែបបទពាក់ព័ន្ធផ្សេងៗទៀតទៅតាមគោលការណ៍ច្បាប់នៃកម្ពុជា នៅក្នុងឱកាសបើកការដ្ឋាននោះនាយឧត្តមសេនីយ៍ទាសីហាបានគូបញ្ជាក់ចំពោះក្រុមហ៊ុនដែលមានជំនឿទុកចិត្តមកលើអគ្គនាយកដ្ឋានសម្ភារៈបច្ចេកទេសក្រសួងការពិជាតិសម្រាប់ចិត្តបណ្ដាក់ទុនវិនិយោគគម្រោងសួនឧស្សាហកម្ម C01 របស់ក្រសួងការពិជាតិដែលគម្រោងវិនិយោគនេះនឹងរួមចំណែកលើកកម្ពស់សមត្ថភាពនិងលទ្ធភាពវិស័យការពិជាតិកម្ពុជាដែលនឹងរួមវិភាគទានដល់សន្តិភាពស្ថិរភាពសន្តិសុខនិងវិបុលភាពនៅក្នុងនិងក្រៅតំបន់ផងដែរលោកក៏មិនភ្លេចបានកោតសរសើរនិងវាតម្លៃខ្ពស់ចំពោះអគ្គនាយកដ្ឋានសម្ភារៈបច្ចេកទេសក្រសួងការពិជាតិដែលបានខិតខំបំពេញតួនាទីភារកិច្ចរបស់ខ្លួនសពសារពើជំវិញការងារបច្ចេកទេសយោធាពេលកន្លងមកទទួលបានលទ្ធផលវិជ្ជមានគួរឲ្យកត់សម្គាល់ក្នុងនោះបានព្យាយាមស្វះស្វែងទំនាក់ទំនងក្រុមហ៊ុនសហគ្រាសឯកជននិងរដ្ឋទាំងក្នុងនិងក្រៅប្រទេសធ្វើជាដៃគូវិនិយោគសម្ដៅពង្រឹងនិងពង្រីកសមត្ថភាពលើគ្រប់ផ្នែកនិងគ្រប់វិស័យស្របតាមផែនការនៃការកែតម្រង់នៃកងយុទ្ធពលខេមរភូមិន្ទសៀវភៅសហការពិជាតិកម្មវិធីវិនិយោគនិងយុទ្ធសាស្ត្រចាត់ទុកកោណដំណាក់កាលទី 1 របស់រាជរដ្ឋាភិបាលដើម្បីបុព្វហេតុការពារឯករាជ្យអធិបតេយ្យបូរណភាពទឹកដីសុខសន្តិភាពនៃការអភិវឌ្ឍជូនសង្គមជាតិនិងមាតុភូមិទន្ទឹមគ្នានេះលោកទាសីហាមានជំនឿនិងក្តីរំពឹងយ៉ាងមុតមាំថាកិច្ចសហប្រតិបត្តិការរវាងក្រុមហ៊ុន SAGERAS Defense ជាមួយនឹងអគ្គនាយកដ្ឋានសម្ភារៈបច្ចេកទេសក្រសួងការពិជាតិនឹងនាំមកនូវគុណប្រយោជន៍ជាច្រើនដល់កម្ពុជាជាអាចជួយកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋការផ្ដល់ការងារជាអចិន្ត្រៃយ៍ជូនប្រជាពលរដ្ឋនៅតាមមូលដ្ឋាននិងរួមចំណែកដល់កំណើនសេដ្ឋកិច្ចជាតិឆ្ពោះទៅសម្រាប់ចក្ខុវិស័យក្លាយជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់នៅក្នុងឆ្នាំ 2030 និងជាប្រទេសមានចំណូលកម្រិតខ្ពស់ក្នុងឆ្នាំ 2050 ព្រមទាំងជួយរំលែកនិងអភិវឌ្ឍស្ថាប័នការពិជាតិនិងកសាងពង្រឹងនិងពង្រីកសមត្ថភាពលទ្ធភាពកងយុទ្ធពលខេមរភូមិន្ទឲ្យឈានចូលដល់ដំណាក់កាលថ្មីមួយដល់ការប្រើបច្ចេកវិទ្យានៅក្នុងបច្ចេកទេសវិស័យយោធា